រថយន្តកុងតឺន័របើកបុករូបសំណាក់រង្វង់មូលនៀប៉ាន់ក្រុងស្វាយរៀងខ្ទេចទាំងស្រុងបងប្អូនជាទីគោរពរាប់អានយើងងាកមើលរថយន្តកុងតឺន័រដឹកអីវ៉ាន់មួយគ្រឿងនៅពេលថ្មីថ្មីនេះតកង់រថយន្តបើកបរដោយមិនមានការប្រុងប្រយ័ត្នបានបុកជាមួយនឹងរូបសំណាក់នៀប៉ាន់មកក៏រងនឹងការខូចខាតយ៉ាងដំណំទាំងរថយន្តទាំងរូបសំណាក់ត្រូវបានខូចខាតអស់រលីងតែម្ដង ពាក់ព័ន្ធជាមួយនឹងបញ្ហាគ្រោះថ្នាក់ខាងលើនេះបើយោងទៅតាមការបញ្ជាក់គឺរថយន្តនេះបើបងនៅក្នុងស្ថានភាពលឿនរួចហើយក៏បុកជាមួយនឹងរូបសំណាកនេះពាន់បងក៏ឲ្យរងនឹងការខូចខាតទាំងស្រុងតែម្ដងដូច្នោះក៏មកប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតមានករណីផ្ញើផ្អើលអ្នកភូមិនិងអ្នកធ្វើដំណើរ ព្រមទាំងសមត្ថកិច្ចទាំងរៀបត្រីគណៈដែលមានគ្រោះថ្នាក់ចរាចរណ៍មួយបានកើតមានឡើងដោយសារតែមានរថយន្តកុងតឺន័រមួយគ្រឿងសង្ស័យអ្នកបើកបងងងុយដេកដាក់មួយផាំងភ្លេចជ្រុលចង្កូតបុករូបសំណាកនេះពាន់ដែលមានសរសេរស្លាកស្លោកថាខេតស្វាយរៀងសូមស្វាគមន៍បណ្ដាលឲ្យរងនៅការខូចខាតខ្ទេចខ្ទីទាំងស្រុង តែសំណាងដែរមិនបណ្ដាលឲ្យមនុស្សរងរបួសនៅក្នុងហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍នេះនោះទេហេតុការណ៍នេះបានកើតមានឡើងនៅវេលាម៉ោង 8:00 ថ្ងៃទី16 ខែសីហាឆ្នាំ 2021ដែលស្ថិតនៅលើដងផ្លូវជាតិលេខ1ត្រង់ចំណុចខាងមុខមន្ទីរអប់រំយុវជននិងកីឡាខេត្តស្វាយរៀងនៅក្នុងក្រុងស្វាយរៀងតែម្ដងបើយោងទៅតាមអ្នកភូមិ បានឲ្យដឹងថាមុនពេលកើតហេតុរថយន្តកុងតឺន័រមួយគ្រឿងពាក់ស្លាកលេខភ្នំពេញ 3C 06130 លេខកន្ទុយរមាក់ភ្នំពេញ 4A 1592 បើកបរទិសដៅពីលិចទៅខាងកើតនៅលើដងផ្លូវជាតិលេខ 1 លួបើកដល់ត្រង់ចំណុចខាងមន្ទីរពេទ្យនៃមន្ទីរអប់រំយុវជននិងកីឡាខេត្តស្វាយរៀងនៅក្នុង ក្រុងស្វាយរៀងក៏បានជ្រុលចង្កូតទៅបុកនឹងរូបសំណាកនេះពាន់ដែលមានសរសេរពាក្យថាខេតស្វាយរៀងសូមស្វាគមន៍កណ្ដាលនិងបណ្ដាលឲ្យរងនៅការខូចខាតខ្ទេចខ្ទីទាំងស្រុងបង្កឲ្យមានករណីផ្ញើផ្អើលតែម្ដងប្រភពដដែលបានបន្តទៀតថាមូលហេតុដែលបង្កគ្រោះថ្នាក់ចរាចរណ៍ខាងលើសង្ស័យទី 1 មកពីកន្លែងនេះមានសភាពងងឹតទី 2អាចបណ្ដាលមកពីអ្នកបើកបរខាងលើមិនស្គាល់ភូមិសាស្ត្រច្បាស់លាស់ទី 3សង្ស័យអ្នកបើកបររថយន្តធ្វើប្រហែសនិងងងុយដេកសង្ស័យអ្នកបើកបរមានជាតិស្រវឹងនៅក្នុងខ្លួនចំណែកអ្នកដែលបើកបរបង្កហេតុក្រោយពីឃើញសភាពការមិនស្រួលក៏រត់គេចខ្លួនបាត់ស្រមោលទុកត្រឹមរថយន្តនៅនឹងកន្លែង